សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគូសនៅរូប 3D នៅក្នុងកម្មវិធី Autocad ជាដំបូងបងប្អូនត្រូវបើកនៅកម្មវិធី Autocad មកបន្ទាប់មកបងប្អូនវាយចំណុចមួយខ្ញុំវាយ point បន្តមកទៀតបងប្អូនត្រូវចុច0 comma 0 comma 0បន្តមកទៀតចុច enter នៅពេលដែលយើងចុច enter យើងឃើញនៅចំណុចមួយតូចនៅក្នុងគោលតម្រូវយើងនេះបន្តមកទៀតខ្ញុំចង់បាននៅចំណុចមួយទៀតដែលមានប្រវែង10ចេញពីគោលតម្រូវអញ្ចឹងយើងចុចខ្វាញ់ដដែលដើម្បីវាយវាចូលនៅគណនីយើងបន្ទាប់មកខ្ញុំវាយនៅ AX វាយដំបូងនេះគឺ AX គឺ10បន្ទាប់មកទៀតខ្ញុំវាយនៅ0មានន័យថា AY យើង0ហើយខ្ញុំវាយ0មួយទៀតមានន័យថា AC យើងគឺ0បន្តមកទៀតបងប្អូនឃើញនៅចំណុចទូចមួយនេះគឺវាមានគម្លាតពីគោលតម្រូវនេះគឺ10មាន10ម៉ែត្រយើងថ្ងៃនេះយើងដាក់ម៉ែត្រនោះយើងមានន័យថាវាមានប្រវែង10ម៉ែត្រតមកទៀតខ្ញុំវាយ comment L ដើម្បីភ្ជាប់នៅចំណុចហ្នឹងហើយខ្ញុំវាយតមកទៀតឥឡូវខ្ញុំបាននៅបន្ទាត់មួយបន្ទាប់មកទៀតខ្ញុំចុចខ្ញុំ rotate វាគឺ O មានន័យថាគឺយើង rotate បន្ទាត់ហ្នឹងគឺខ្ញុំចង់ដាក់ឲ្យវា rotate 10 degree ក្នុង10 degree 60 degree តមកខ្ញុំចុច enter នៅពេលដែលខ្ញុំធ្វើវារួចហើយខ្ញុំបន្តមួយទៀតពីចំណុច10ដដែលពីពិកសលនេះបន្តមកទៀតខ្ញុំភ្ជាប់នៅចំណុច3ហ្នឹងឥឡូវខ្ញុំបានរូបត្រីកោណមួយបន្តមកទៀតខ្ញុំចុច select លើបន្តទាំង3ហ្នឹងបន្តមកខ្ញុំចុច select ទាំង3ហើយខ្ញុំចូលទៅ view ឥឡូវនេះតោះមកខ្ញុំចុចលើ 3D ចុច 3D ខ្ញុំចុច I នេះមានន័យថាវាគូរផ្ទៃបន្តមកទៀតបងប្អូនចុច Shift ហើយនឹងចុច mouse scroll កណ្ដាលនេះយើង scroll កណ្ដាលនេះមកកណ្ដាលមកតោះមកយើងទាញបង្វិលវាបងប្អូនឃើញទេបង្វិលមកយើងឃើញថារូបនេះវាដេកវាស្ថិតនៅក្នុងប្លង់ដេករូបនេះវាស្ថិតនៅក្នុងលំហបន្តមកទៀតបងប្អូន select លើ3ចុចមកបន្តមកចុចយើងដាក់ថា region វាយ command region មកហើយ select លើទៅទាំង3ហ្នឹងចុច enter នេះពេលបងប្អូនចុចកន្លែង start នេះបងប្អូននេះកន្លែងនេះចុចកន្លែង start ហ្នឹងតោះមកយក conceptual នៅពេលដែលយក conceptual ហើយរូបយើងវាបែរទៅជាចេះវាផ្ទាំងពណ៌សចេះតមកទៀតបងប្អូនវាយកន្លែងនេះបងប្អូនដាក់2កម្មគូររំពងមកទៅវាយ command save ដាក់2
Tạm gọi tiếp một copy ở vùng nắng tốt select cái má bay command co má bay copy chuyện như mình chạy đa với mất bay copy mình hái tạm má này tạm nó tiếp bom ôn ở quay region và nó redo nó cũng đục xì gì và chứ video này phim xong và chọc tâm tập nắng ba xong một con